ប្រសិនបាទផ្ដល់អតិភិបជ្រើសរើសរថយន្តរវាងSafe Wrangler និងSafe Gladiator តអ្នករកគ្នាសម្រេចចិត្តរើសយកមួយណានេះជាវីដេអូស្រាយចម្ងល់និងប្រៀបធៀបយ៉ាងក្បោះក្បាយរវាងម៉ូដែល Wrangler ឆ្នាំ2021និង Gladiator ឆ្នាំ2026ហើយវីដេអូនេះឧបត្ថម្ភដោយខ្មែរ21អាយ៉ាបច្ចុប្បន្ននេះស្រួលមែនឆាតចចាក់តម្លៃរវាងអ្នកលក់និងអ្នកទិញត្រូវគ្នាប្រកុលសោប្រកុលប្រាក់ជាការស្រេច ខ្លបតលឺគេនិយាយស៊ីបស៊ីពេញពេញមាត់នឹងជាអតីតក្រុមហ៊ុនមួយដែលផ្គត់ផ្គង់រថយន្តនាសម័យសង្គ្រាមលោកលើកទី2តែមកដល់ពេលបច្ចុប្បន្នគេប្រើវាសម្រាប់រត់ជាមួយផ្លូវចោះភ្នំឡើងភ្នំនិងជាយានជំនិះថ្មីដែលអាចដោះស្រាយជាមួយការផ្សងព្រេងបានគ្រប់ផ្លូវនិងគ្រប់កលៈទេសៈហើយស៊ីបក៏មានស្ពេចច្រើនគួរសមល្មមដែលអាចឲ្យអ្នករកគ្នាឈឺក្បាលបានផងដែរទើបមេកងខាសម្រេចចិត្តផ្សំថ្នាំបំបត្តិឈឺក្បាលចៃជូអ
Strangler និង Gladiator មាន Dream និង Option ច្រើនគួរឲ្យស្មុគស្មាញនិងមានលក្ខណៈសម្បត្តិក៏ខុសៗគ្នាផងដែរហើយថ្ងៃនេះមេកងខានឹងចែករំលែកចំណេះដឹងតាក់ទងនឹងរថយន្តទាំងពីរម៉ូដែលនេះគឺ Jeep Wrangler និង Jeep Gladiator បើឲ្យនិយាយអំពីភាពខុសគ្នាវិញត្រង់ថា Gladiator គឺជារថយន្ត Pickup Midsize ឬរថយន្តដឹកទំនិញខ្នាតមធ្យមខណៈដែល Wrangler ប្រសិនបើមើលនឹងផ្នែកទទេបងប្អូនប្រកាសជាច្រឡំគ្នាជាមួយ Pickup ហើយទាំងតែការពិតវាគឺជារថយន្ត Compact SUV សម្រាប់ទ្វារ 2 និង Midsize SUV សម្រាប់ទ្វារ 4 តែប៉ុណ្ណោះតែក៏មិនថ្មីដែរបើជ្រុលជាអួតគ្នាទៅហើយ Jeep ទាំងពីរក៏សុំអួតឲ្យចាស់ដៃម្ដងទាំងការឌីហ្សាញបច្ចេកវិទ្យានិងម៉ាស៊ីន រថយន្ត Jeep Model Wrangler ឆ្នាំ 2021 ត្រូវបានផ្ដល់ជូនជា 4 ប្រភេទសំខាន់ៗគឺ Sport, Sport S, Sahara និង Rubicon សម្រាប់កម្រិត Sport, Sport S និង Rubicon គឺមានជម្រើសដាច់ដោយឡែកទៀតគឺទ្វារ 2 និងទ្វារ 4 រីឯកម្រិតរចនាប្រណិតគឺ Sahara វាមានតែជម្រើសទ្វារ 4 តែប៉ុណ្ណោះហើយ Wrangler ក៏មានកម្រិតខ្ពស់របស់ខ្លួនគឺ Rubicon 392 4x4 ដែលបន្ថែមមកជាមួយលក្ខណៈពិសេសទាំងផ្នែកខាងក្នុងនិងខាងក្រៅខណៈដែល Jeep Model Gladiator ឆ្នាំ 2021 ក៏មាន 4 ជម្រើសសំខាន់ៗដូចគ្នាគឺ Sport, Overland, Rubicon និង Mojave ហើយក្នុងចំណោមជម្រើសទាំងនេះ Jeep ក៏បានបែងចែកចេញជា option ផ្សេងៗគ្នានឹងការរចនាសម្ព័ន្ធជាមួយតម្លៃក៏ស្ថិតក្នុងការបែងចែកផងដែរ នៅពេលដឹងតម្លៃ model Gladiator និង model Wrangler Wrangler ចាប់ផ្ដើមពីតម្លៃទាបជាង Gladiator តែ Dream ខ្ពស់បំផុតរបស់ Wrangler មានតម្លៃថ្លៃជាង Gladiator វាមានន័យថាកម្រិតមូលដ្ឋានឬកម្រិតទាបរបស់ Wrangler ថោកជាង Gladiator តែកម្រិតខ្ពស់របស់ Wrangler ថ្លៃជាង Gladiator ទៅវិញ នេះជាឧទាហរណ៍ជាក់ស្ដែង គឺ Gladiator Sport ចាប់ផ្ដើមពីតម្លៃ $36,910 ប្រៀបជាមួយ Wrangler Sport គឺតម្លៃតែ $31,320 ប៉ុន្តែ Wrangler Rubicon 392 មានតម្លៃ $75,395 ដែលថ្លៃជាង Gladiator High Altitude មានតម្លៃត្រឹម $54,100 តែប៉ុណ្ណោះរឿងដំបូងដែលបងប្អូនត្រូវដឹងគឺការ Design បច្ចេកវិទ្យានិងមុខងារសុវត្ថិភាពនានា ការរចនា Gladiator ឆ្នាំ 2021 ត្រូវបានបំផុសគំនិតដោយរូបរាងវត្ថុបុរាណ Legendary របស់ Wrangler ចំនួនដើម ដូច្នេះបងប្អូនអាចសម្គាល់ឃើញភាពស្រដៀងគ្នាជាច្រើនរវាងរថយន្តទាំងពីរនេះ និយាយទៅសូមសរសើរ Jeep នៅតែអាចរក្សាអត្តសញ្ញាណអំពូល LED ផ្នែកកង្កែបបានរហូតមកដល់ពេលបច្ចុប្បន្ន និងមានច្រើនទៀត ប៉ុន្តែវាក៏មានភាពខុសគ្នាផ្នែកខាងក្រៅសំខាន់ៗ រវាង Wrangler និង Gladiator ដែលអ្នករាល់គ្នាក៏គួរតែដឹង Wrangler ឆ្នាំ 2021 ត្រូវបានបំពាក់ដោយ Sky One Touch ដែលវាជា function បើកដំបូលពីមុខទៅក្រោយ អាចនិយាយបានថា Jeep លក្ខរបស់ល្អនិងលក្ខណៈពិសេសមួយ ដែលកូនបើ Gladiator 2021 មិនមានបន្តទៅមើលការរចនាខាងក្នុងទាំងបច្ចេកវិទ្យានិងមុខងារសុវត្ថិភាពនានារឿងដូចគ្នាមិនថាអ្នកទៅទីណាទេ Wrangler និង Gladiator នឹងប្រឹងប្រែងរក្សាអ្នកនិងអ្នកដំណើររបស់អ្នកឲ្យមានសុវត្ថិភាពគ្រប់គីឡូម៉ែត្រ មិនថារថយន្ត Jeep model មួយណានោះទេ បងប្អូននឹងទទួលបានអារម្មណ៍ហុំព័ទ្ធយ៉ាងកក់ក្តៅនិងមានផាសុកភាពបូករួមជាមួយបច្ចេកវិទ្យាទំនើបជាច្រើន អ្នកបើកបរនិងអ្នកដំណើរខាងក្នុង Wrangler និង Gladiator អាចរីករាយជាមួយប្រព័ន្ធកំសាន្ត Uconnect ប្រព័ន្ធបំពងសំឡេង Alphine និងប្រព័ន្ធបញ្ឆេះពីចម្ងាយ រីឯភាពខុសគ្នាវិញដូចជាប្រព័ន្ធសុវត្ថិភាព Wrangler ឆ្នាំ 2021 ត្រូវបានបំពាក់ជាមួយ Adaptive Cruise Control ឬបងប្អូនខ្មែរយើងហៅវាថាជាប្រព័ន្ធសម្លាប់កុងទ័រ ដែលមានន័យថាបងប្អូនអាចបើកបរជាមួយនឹងកម្រិតល្បឿនថេរស្មើល្អ ដែលជាលក្ខណៈពិសេសមួយមិនត្រូវបានរួមបញ្ចូលទៅក្នុង Gladiator ឆ្នាំ 2021
នោះទេតែ Gladiator ឆ្នាំ2021ត្រូវបានបំពាក់មកជាមួយ Automatic Hybrid Headlamp ដែលជាភ្លើងហ្វាឆ្លាតវៃនិងបំភ្លឺដោយស្វ័យប្រវត្តិហើយមុខងារនេះมันមាននៅលើ Wrangler ឆ្នាំ2021នោះទេបើក្រឡេកទៅមើល Spec ម៉ាស៊ីន Jeep Wrangler 2021វិញម្ដងគឺមានជម្រើសម៉ាស៊ីនសាំង2និងម៉ាស៊ូត1ម៉ាស៊ីន Turbo ដំណើរការជាមួយម៉ាស៊ីនចំណុះ 2.0 Liter Turbo 4 សីឡាំងបង្កើតកម្លាំងសេះបាន270និងកម្លាំងបង្វិល295 Nm ចំពោះកម្រិតប្រេងឥន្ធនៈប្រមាណ9ទៅ11លីត្រក្នុង100គីឡូម៉ែត្រទាំងផ្លូវស្ទះនិងផ្លូវលាតជម្រើសទី2 Pentastar V6 ដែលដំណើរការជាមួយម៉ាស៊ីនសាំងមានចំណុះ 3.6 លីត្រ6សីឡាំងបង្កើតកម្លាំងសេះបាន285 Horsepower និងកម្លាំងបង្វិល352 Nm ចំពោះកម្រិតប្រេងឥន្ធនៈប្រមាណ9ទៅ12លីត្រក្នុង100គីឡូម៉ែត្រសម្រាប់ផ្លូវស្ទះនិងផ្លូវលាតដូចគ្នានិង Eco Diesel V6 ជាជម្រើសម៉ាស៊ីនមសុទ្ធចុងក្រោយដំណើរការជាមួយម៉ាស៊ីនចំណុះ 3.0 លីត្រមាន6សីឡាំងដែលបង្កើតកម្លាំងបាន260សេះនិង599ញូតនម៉ែត្រនៃកម្លាំងថប់ចំពោះកម្រិតប្រេងមសុទ្ធចាក់ប្រមាណ8ទៅ10លីត្រក្នុង100គីឡូម៉ែត្ររាប់បញ្ចូលទាំងផ្លូវស្ទះនិងផ្លូវលាតហើយការផ្លាស់ប្ដូរ Wrangler ឆ្នាំ2021ទាំងម៉ាស៊ីនសាំងនិងម៉ាស៊ីនមសុទ្ធដែលវាអាចអូសបានទម្ងន់រហូតដល់3500 pound ស្មើគ្នាបើប្រៀបជាមួយម៉ាស៊ីន Jeep Gladiator ឆ្នាំ2021វាមានជម្រើសម៉ាស៊ីនសាំង1និងម៉ាស៊ីនមសុទ្ធ1ចំពោះម៉ាស៊ីនសាំង Pentastar V6 ដំណើរការជាមួយម៉ាស៊ីនចំណុះ 3.6 លីត្រមាន6សីឡាំងតម្រៀបជា SRV និងបង្កើតកម្លាំងបាន285សេះនិងកម្លាំងបង្វិល352 Newton Meter ចំពោះកម្រិតប្រេងឥន្ធនៈចាក់ប្រមាណ10លីត្រទៅ13លីត្រក្នុង100គីឡូម៉ែត្រហើយ Jeep ក៏បានដាក់កម្លាំងអូសរហូតដល់ទៅ 6,500 pound មកទៀតផងសម្រាប់ម៉ាស៊ីនមសុទ្ធ Eco Diesel V6ដែលដំណើរការដោយម៉ាស៊ីនចំណុះ 3.0 លីត្រមាន6សីឡាំងបង្កើតកម្លាំងបាន260សេះនិងកម្លាំងបង្វិល599ញូតនម៉ែត្រចំពោះកម្រិត C ប្រេងម៉ាស៊ូតប្រមាណ8ទៅ10លីត្រក្នុង100គីឡូម៉ែត្រនិងកម្លាំងអូសលើសម៉ាស៊ីនសាំងទៅទៀតគឺទម្ងន់ 7,650 pound ដែលអាចនិយាយបានថា Gladiator ប្រកបជាមានទម្ងន់អូសសណ្ដោងច្រើនជាង Wrangler តែកម្រិត C សាំងប្រេងឥន្ធនៈនិងប្រេងម៉ាស៊ូតឡានទាំងពីរដូចជាមិនលើសខ្វះគ្នាអ្វីទេក៏ព្រោះថាអ្នកទាំងពីរប្រើម៉ាស៊ីនតែមួយប៉ុណ្ណោះប្រៀបដូចជាគូស្នេហ៍ស្មោះស្ម័គ្រចិត្តមួយថ្លើមមួយអញ្ចឹងដែរសង្ខេបជារួមកាត់សេចក្តីថា Jeep Wrangler ជា concept រថយន្ត SUV ខ្នាតតូចនិងខ្នាតមធ្យមហើយមានជម្រើសទ្វារ2និងទ្វារ4រីឯ Jeep Gladiator គឺជារថយន្ត Pick up ខ្នាតមធ្យមបើនិយាយពីប្រព័ន្ធជើងក្រោមម៉ាស៊ីននិងគ្រឿងក្នុងគឺអាចស្មានថា Jeep យកចេញពីពុំតែមួយទៅហើយអរគុណសម្រាប់ការតាមដានទស្សនាវីដេអូប្រៀបធៀបបែបនេះហើយបងប្អូនក៏អាចបញ្ចេញមតិផ្ទាល់ខ្លួនបានទាំងនៅក្នុង YouTube Channel និង Facebook Page របស់ Mekong Car ជាចុងក្រោយកុំភ្លេច Subscribe, Follow និង Share ដើម្បីតាមដានកម្មវិធីថ្មីៗនៅវីដេអូបន្ទាប់